Okay, hello everyone. សួស្តីអ្នកនរគ្នានៅក្នុងមេរៀននេះខ្ញុំសូមលើកចំណុច grammar វេយ្យាករណ៍មួយទៀតទាក់ទងជាមួយនឹង be going to for future យើងនឹងប្រើទៅលើ be going to តើយើងប្រើ be going to នឹងបែបណាអញ្ចឹងណាយើងនឹងសិក្សាលម្អិតអូខេនៅបន្តិចទៀតនេះអូខេឥឡូវជាដំបូងយើងសូមមើល form សិនតម្រង់តើ be going to វាមានតម្រង់បែបណាដែរតើយើងមើល positive តម្រង់ស្របអញ្ចឹងមើល subject MSA plus going to plus verb អូខេហើយ object verb ហ្នឹងអាចកែសត្វតម្រង់ដើមតែខ្ញុំសូមដាក់ verb 1ចំនួនតោះចំនួនចុះអូខេ verb ហ្នឹងគឺ base form កែសត្វតម្រង់ដើមអញ្ចឹងគឺរូបរាងតម្រង់វាគឺស្រដៀងនឹង present continuous មែនតើអូខេយើងប្រើជាមួយ MSA ដូចគ្នាតោះយើងមើល negative subject MSA បូក not ហើយ going to បូក verb អូខេហើយ object ហើយ general question គឺ MSA ដាក់ពីមុខជាធម្មតានៅពេលដែលប្រយោគដែលមាន MSA គឺយើងយកអាចយក MSA មកដាក់ពីមុខដើម្បីធ្វើជាប្រយោគសំណួរបានអូខេជាមួយ MSA subject going to ហើយបូក verb អូខេដល់ពេលតែប្រយោគ question យើងគ្រាន់ដាក់ what when where why ពីមុខមកបន្ទាប់មកយើងស្តីនឹង general question ដែរទេអញ្ចឹង what MSA subject going to verb អូខេអញ្ចឹងនេះគឺជាទម្រង់របស់ be going to ទាំង4យើងដែលយើងគួរតែចាំអូខេឥឡូវយើងមើល note តិចសិនកំណត់ចំណាំជាទូទៅយើងសិក្សាហើយ A យើងប្រើជាមួយ M ហើយ U V D យើងប្រើជាមួយ R H it យើងប្រើជាមួយ is អានេះកាន់តែរំលឹកតិចតួចទេហើយ am not ទៅជា sorry I am not ទៅជា am not តម្រង់ខ្លី am not ដល់ពេល you are not ទៅជា you're not ឬក៏ you aren't អូខេអញ្ចឹង you're not your នឹងស្តីនឹង your របស់អ្នកដែរអាន you're not ឬក៏ you aren't អូខេដល់ពេល we are not ទៅជា we're not ឬក៏ we aren't អញ្ចឹង we are កាត់ទៅជា we're អានតែមួយសំឡេងនេះគឺ we're not ឬក៏ we aren't ដល់ពេល they are not ទៅជា they're not ឬក៏ they aren't អញ្ចឹង they are កាត់ទៅជា they're អូខេមួយទៀត he is not ទៅជា he's not ឬក៏ he isn't she is not ទៅជា she's not ឬក៏ she isn't ហើយ it is not ទៅជា it's not ឬក៏ it isn't ចឹងនេះគឺជាទម្រង់ខ្លីដែលខ្ញុំសូមបន្ថែមទេឥឡូវយើងចូលដល់ចំណុចមួយទៀតតទៅជាមួយ example ម្ដងខ្ញុំនឹងធ្វើជា example ជាខ្មែរខ្ញុំនឹងមើលទូរទស្សន៍នៅពេលល្ងាចនេះយើងមើលឧទាហរណ៍នេះសិនខ្ញុំនឹងមើលទូរទស្សន៍នៅពេលល្ងាចនេះអញ្ចឹងច្បាស់ជាវាមិនទាន់កើតឡើងវានឹងកើតឡើងនៅក្នុងល្ងាចនេះហើយអញ្ចឹងយើងមើលតើយើងនឹងសេប្រយោគបែបណាគេខ្ញុំអត់តបញ្យល់ពីការវាប្រើប្រាស់ហើយខ្ញុំគាត់ឧទាហរណ៍ទៅតមួយតម្រងសិនចាយើងមានពាក្យមួយចំនួនដូចជា watch ប្រែថាមើល television នឹងពាក្យពេញរបស់ TV ហ្នឹងប្រែថាទូរទស្សន៍ហើយ this evening គឺល្ងាចនេះហើយ be going to ហ្នឹងគឺប្រែថានឹងហ្នឹងហើយ be going to អូខេឥឡូវយើងអាចសរសេរបានតើយើងមើល positive I am going to watch TV this evening ខ្ញុំនឹងមើលទូរទស្សន៍នៅពេលល្ងាចនេះចឹងហ្នឹងជាទម្រង់ស្របហើយដែលប្រយោគខាងលើហ្នឹងអូខេឥឡូវយើងមើល negative វិញតោះអញ្ចឹង negative ដាក់ not because to be មកអញ្ចឹង I am not going to watch TV this evening អូខេខ្ញុំនឹងមិនមើលទូរទស្សន៍ទេនៅល្ងាចនេះតដល់ពេល general question គេសួរយើង Are you going to watch TV this evening តើអ្នកនឹងមើលទូរទស្សន៍ទេនៅល្ងាចនេះអូខេអញ្ចឹងបើយើងមើលឆ្លើយមកជា I am ឬក៏ no I'm not តាមហ្នឹងមកដល់ពេល WA question វិញតោះ What are you going to do this evening តើអ្នកនឹងធ្វើអ្វីនៅល្ងាចនេះអូខេអញ្ចឹងយើងឆ្លើយទៅ I'm going to watch TV អូខេចឹងនេះគឺជាឧទាហរណ៍តែតមួយតម្រង់មិញទេអូខេឥឡូវយើងចូលដល់ចំណុចមួយទៀតតោះ usage number 1 ការប្រើប្រាស់ទី1វិញថាតើ be going to នឹងយើងប្រើពេលណាជាមើលតោះគេថា be going to is used for a future intention something you have decided to do អញ្ចឹង be going to ត្រូវបានគេប្រើសម្រាប់គោលបំណងក្នុងពេលអនាគតអ្វីមួយដែលយើងបានសម្រេចចិត្តក្នុងការធ្វើអញ្ចឹងយើងមើលតើអ្វីទៅជាគោលបំណងដែលយើងបានសម្រេចចិត្តទៅធ្វើយើងមើលឧទាហរណ៍ examples យើងមើលអានេះពីព្រឹកយើងមើលកាសែតដល់ពេលមើលកាសែតហើយយើងឃើញថាអូកម្មវិធីល្ងាចហ្នឹងមានរឿងឬក៏កម្មវិធីទូទៅល្អមើលអញ្ចឹងណាយើងសម្រេចចិត្តថានឹងមើលវានៅពេលល្ងាចអញ្ចឹងគេនិយាយថា I am going to watch TV this evening អញ្ចឹងខ្ញុំនឹងមើលទូទៅនៅល្ងាចនេះអញ្ចឹងកាលណាយើងនិយាយអញ្ចឹងយើងមើលនៅក្នុងរូបភាពជាឧទាហរណ៍ជាក់ស្ដែងគឺយើងមើលកាសែតទៅយើងឃើញមានកម្មវិធីនៅម៉ោង6ល្ងាចកម្មវិធីល្អអញ្ចឹងណា concert ឬក៏អីហ្នឹងទៅដែលយើងចាប់អារម្មណ៍យើងបានសម្រេចចិត្តថាយើងនឹងមើលកម្មវិធីហ្នឹងអញ្ចឹងអាហ្នឹងហើយជាការសម្រេចចិត្តទុកជាមុននោះដែលយើងប្រើ going to ហ្នឹងអូខេអញ្ចឹងអ្វីក៏ដោយយើងបានសម្រេចចិត្តទុកជាមុនគឺយើងប្រើ going to ហើយតោះឥឡូវយើងមើលធម្មទៀត Sarah is going to sell his car Sarah នឹងលក់ឡានរបស់គាត់ហើយជាងយើងសួរត្រឡប់ទៅវិញថាតើការលក់ឡានលក់ភ្លាមឬក៏យ៉ាងណាជាច្បាស់ជាយើងគិតហើយថាទៅលក់អត់អញ្ចឹងណាយើងច្បាស់ជាខ្វះលុយចាយអញ្ចឹងយើងត្រូវទៅលក់អីហ្នឹងជាការសម្រេចចិត្តរបស់យើងអូខេ
មួយទៀត I'm not going to have breakfast this morning I'm not hungry ខ្ញុំនឹងមិនញ៉ាំអាហារពេលព្រឹកទេនៅព្រឹកនេះខ្ញុំអត់ឃ្លានទេអញ្ចឹងយើងមើលសុទ្ធហេតុអីបានជាអត់ញ៉ាំដោយសារតែមិនឃ្លានអញ្ចឹងកាលណាអត់ឃ្លានគឺទៅសម្រេចចិត្តហើយគួរញ៉ាំឬក៏អត់អញ្ចឹងណាដល់ពេលអញ្ចឹងទៅគេសម្រេចចិត្តថាអត់ញ៉ាំទេអញ្ចឹងហ្នឹងក៏ជាការសម្រេចចិត្តទុកជាមុនដែរអូខេឧទាហរណ៍មួយទៀត What are you going to wear to the wedding next week យើងមើលនេះជាទម្រង់សំណួរ WA question ហើយគេថាតើអ្នកនឹងស្លៀកពាក់អ្វីទៅចូលរួមពិធីមង្គលការនៅសប្តាហ៍ក្រោយអូខេអញ្ចឹងយើងមើលការស្លៀកពាក់ទៅមង្គលការច្បាស់យើងគិតទុកជាមុនហើយថាត្រូវស្លៀកពាក់បែបណាអញ្ចឹងណាអូខេឥឡូវយើងមើលឧទាហរណ៍មួយទៀត A គេប្រាប់ថា Your hands are dirty ដៃរបស់អ្នកកខ្វក់អូខេដល់ពេល B គេថា Yes I know I'm going to wash them ដល់ពេល B គេឆ្លើយថាបាទខ្ញុំដឹងហើយខ្ញុំនឹងទៅលាងវាអញ្ចឹងតាមពិតប្រើ going to ដោយសារតែគេបានសម្រេចចិត្តថាត្រូវដៃកខ្វក់ត្រូវទៅលាងអញ្ចឹងណាវាចែកដល់នេះអ្នក A ហ្នឹងគាត់ប្រាប់ទៀតហើយគាត់នឹងហៀបនឹងទៅលាងណែទេអញ្ចឹងណាអូខេអញ្ចឹងសរុបមកវិញតើតើមួយការប្រើប្រាស់ទី1គឺការសម្រាប់ចិត្តធ្វើអ្វីមួយហើយអញ្ចឹងណាវាជាគោលបំណងវាជាការអ្វីមួយដែលយើងបានសម្រាប់ចិត្តទុកជាមុនយើងប្រើ going to តោះយើងមើល usage number 2ការប្រើប្រាស់ទី2វិញម្ដងអញ្ចឹងថា be going to is used for something that is going to happen we can see now that it is sure to happen អញ្ចឹង be going to ត្រូវបានគេប្រើសម្រាប់អ្វីមួយដែលនឹងកើតឡើងអ្វីមួយដែលនឹងកើតឡើងយើងអាចមើលឃើញពេលឥឡូវនេះថាវាប្រកាសជាកើតឡើងអញ្ចឹងមានន័យថាយើងឃើញវាហើយបើយើងឃើញអ្វីមួយបំរុងនឹងកើតឡើងនិយាយចំទៅគេយើងមានផុសតាងនិយាយចំទៅយើងមើលទៅបែបណាយើងមើលមេឃខ្មៅអញ្ចឹងយើងនិយាយថា look at the sky it's going to rain មើលមេឃវានឹងភ្លៀងអញ្ចឹងកាលណាយើងនិយាយថា it's going to rain មេឃនឹងភ្លៀងគឺយើងប្រើ going to គឺដោយសារតែយើងមើលឃើញមេឃកំពុងតែខ្មៅអញ្ចឹងយើងមើលកន្លែងនេះគឺថា black clouds now អញ្ចឹងពពកខ្មៅនៅពេលឥឡូវនេះអញ្ចឹងវាច្បាស់ជា rain ហើយភ្លៀងហើយអញ្ចឹងណាអញ្ចឹងវាមានផុសតាងជាក់ស្ដែងដែលយើងអាចមើលឃើញយើងមើលទៅមួយទៀត oh dear it's 9 o'clock I'm not ready I'm going to be late អញ្ចឹង oh dear គេចំនួនភ្ញាក់ផ្អើលរបស់គេទេវាម៉ោង9ហើយខ្ញុំមិនទាន់ត្រៀមខ្លួនរួចរាល់ទេខ្ញុំនឹងយឺតអញ្ចឹងណាអញ្ចឹងយើងមើលហេតុអីបានជាយើងប្រើ going to ដោយសារតែឥឡូវម៉ោង9 now អូខេហើយ not ready ទៀតអញ្ចឹងយើងប្រកាសហើយថាវាច្បាស់ជា late ហើយអញ្ចឹងយើងឃើញផុសតាងជាក់ស្ដែងអូខេអរគុណអញ្ចឹងតើតោងជាមួយថតយមន័យទី2នេះគឺអ្វីដែលយើងឃើញជាក់ស្ដែងថាវានឹងកើតឡើងអញ្ចឹងណាយើងប្រើ going to ដែរអូខេនិយាយចាំទៅគឺយើងមានលក្ខណៈជា evidence គឺផុសតាងដែលយើងឃើញជាក់ស្ដែងអូខេឥឡូវយើងចូលដល់ practice បន្ទាប់ពីយើងសិក្សាពីយមន័យតម្រងហើយឧទាហរណ៍ផ្សេងៗហើយឥឡូវយើងមាន practice មួយចំនួន9ដែរតោះអញ្ចឹងយើងគួរតែចំណាយពេលធ្វើវាដើម្បីបំពេញទៅតាម going to ទៅតាមប្រយោគនីមួយៗព្រោះយើងមានពាក្យមួយចំនួនហើយយើងប្រើនៅក្នុងហ្នឹងគឺប្រើ going to ទេអូខេយើងអាចប្រើវាបានដល់ងាយស្រួលតែត្រូវគិតពីតើយើងប្រើគេអក្សរមួយណានៅក្នុងប្រយោគនីមួយៗហ្នឹងអូខេឥឡូវនេះចិត្តទុកឲ្យយើងធ្វើលំហាត់ហើយតោះយើងឆែកចម្លើយអស់គ្នាយើងមើលទី1គេថា my hands are dirty ដៃរបស់ខ្ញុំក៏ខ្វក់ណាស់អញ្ចឹងយើងត្រូវទៅដាក់មិនអញ្ចឹងអូខេអញ្ចឹង the answer is I'm going to wash them ខ្ញុំនឹងសម្អាតវាអូខេអញ្ចឹងចម្លើយគឺ I'm going to wash them number 2យើងមើល what to the party tonight អញ្ចឹងយើងមើលពាក្យនៅក្នុងប្រអប់ហ្នឹងយកមកពាក្យណាមួយមកប្រើអូខេយើងមើលមានពាក្យច្រើនមែនទែន do it give lie down stay walk wash ឬក៏ wash wear ណាអញ្ចឹងចម្លើយគឺ What are you going to wear to the party tonight តើអ្នកនឹងស្លៀកពាក់អ្វីទៅពិធីជប់លៀងនៅយប់នេះអូខេអញ្ចឹងគឺ What are you going to wear number 3 it's a nice day I don't want to take the bus វាជាថ្ងៃដែលល្អមែនតើខ្ញុំមិនចង់ជិះឡានក្រុងទេអញ្ចឹងអាហ្នឹងគឺអីគេ I'm going to walk អូខេខ្ញុំនឹងដើរវិញអូខេអញ្ចឹងគេអត់ចង់ជិះឡានទេចង់ដើរវិញដើម្បីសុខភាពអញ្ចឹងថាអូខេ number 4 Steve is going to London next week គេថា Steve នឹងទៅទីក្រុង London សប្តាហ៍ក្រោយអញ្ចឹងកន្លែងនេះគឺ he with some friends អញ្ចឹងចម្លើយគឺ he is going to stay with some friend គាត់នៅស្នាក់នៅជាមួយមិត្តភក្តិអញ្ចឹងយើងគិតមើលអានឹងច្បាស់ជាលក្ខណៈជាការសម្រេចចិត្តរបស់គេទុកជាមុនហើយព្រោះធម្មតាទៅលេងណាមួយទៅស្នាក់នៅជាមួយមិត្តភក្តិឬត្រាយើងសុំគេមុនដែរហើយមិត្តភក្តិសម្រេចចិត្តថាអូខេឲ្យស្នាក់នៅបានយើងអាចនៅបានអញ្ចឹងណាចាហ្នឹងវាជាការសម្រេចចិត្តទុកជាមុនដែរអូខេយើង number 5 I'm hungry ខ្ញុំឃ្លានអូខេកាលណាឃ្លានយើងត្រូវធ្វើអីមួយអញ្ចឹងណាតោះអញ្ចឹងហ្នឹងទៅជា I'm going to eat this sandwich អញ្ចឹងយើងមើលអាហ្នឹងអាចច្រឡំគ្នាមួយការសម្រេចចិត្តភ្លាមៗអត់អូខេ
chẳng giờ mới nhưng khơi sang vậy mùi chứ nhưng cất đây cho bà chỉ cất này nhưng thời đại nhầm về chứ nè giờ nó có thể cất mình tít chỉ muốn này ok của nhưng ai ta bỏ kê thì mình bao dương thì chẳng dương mình thử nhầm lên bán đấy giờ cất ta tái dương cô được nhầm ọt đấy đập về trong cái gì ok xong lại chất thời nhầm anh ấy câu chỉ ca xong chất chỉ muốn này ok number 6 it's Sharon's birthday next week chẳng biết chiều ngày khu của nào bỏ ở Sharon được sau là cái nào chứ nó cứ chấm nói yeah we are going to give her a present bây giờ nàng ở áo cả đồ niên mùi cái chẳng giờ mới give her a present. Number 7 Sue says she's feeling very tired. Sue ban này thá niên mẹ rắm cầm bông mẹ rắm thá ở nơi hot khang chẳng giờ mới lại nếp ta chẳng she is going to lie down for an hour lie down để tầm rệt khuôn lên được để tầm rệt khuôn lơ phải lơ lỏng ở chẳng á dạ pe một màu cái với tập rệt khuôn kênh một màu xanh cái chẳng she's going to lie down for an hour. Number 8 there's a good film on channel 6 tonight miền sai phim chuyên là o môi là o mơ môi nơi nơi ở po lấy bờ môi nơi giúp này chẳng như mà là nít xua thằng mày tới ok are you going to watch it ta nè đang mơ việt thế ta trong cái number 9 what Rachel when she left school nó phải để รียนจบleave school nó cứ change piece lá mà lời รียนจบấy chẳng chậm lại cứ yeah what is Rachel going to do when she leaves school chẳng ta Rachel nó nên thua vậy nó phải đểเรียนจบok chẳng tôi chỉ mới practice ấy chứ mình là phần năng ở đây chỗ đó practice và tóm một tiết look at the pictures what is going to happen mơรูปភាពតើនឹងមានអ្វីកើតឡើងគេយើងមើលរូបភាពនឹងតើមានអីកើតឡើងគេតើយើងអាចគិតឃើញអត់មិនដាក់ព្រោះបោះបាល់ទៅយើងមិនអាស្រ័យធ្វើមិនដែរអញ្ចឹងយើងចម្លើយវាគឺ she's going to catch the ball នាងនឹងចាប់បាល់អញ្ចឹងណាចាហ្នឹងបើនិយាយពីចំណុចវាគឺចូលចំណុចទី2ឯងគឺយើងឃើញផុសតាំងចាស់ស្ដែងអ្នកព្រោះហ្នឹងគឺបោះបាល់ទៅអីគេហើយរៀបបោះបាល់ទៅអញ្ចឹងអ្នកស្រីនឹងចាប់ឥឡូវយើងមើលរូបភាពមួយទៀតអូខេអញ្ចឹងតើរូបភាពហ្នឹងបែបណាដែរយូរតទៅនេះច្បាស់ជាចូលសំណាញ់ទីអញ្ចឹងណាអញ្ចឹងយើងអាចនិយាយថា he's going to score a goal គាត់នឹងរកបានគ្រាប់បាល់មួយគ្រាប់ហើយមិនថាសុទ្ធចូលមួយគ្រាប់អញ្ចឹងណា he's going to score a goal អូខេយើង score a goal ហ្នឹងគឺរកបាល់បានមួយគ្រាប់ឬក៏យ៉ាអូខេរកបានមួយបន្ទុកអូខេតើជាមួយរូបភាពមួយទៀតតើគាត់កំពុងធ្វើអីគេនេះបិទភ្លើងហើយមូលអំពូលអញ្ចឹងចម្លើយគឺ he's going to change a new light bulb អញ្ចឹង light bulb គឺអំពូលភ្លើងហ្នឹងគាត់នឹងផ្លាស់ប្ដូរអំពូលភ្លើងថ្មីដោយសារយើងឃើញគាត់បិទភ្លើងហើយមូលអញ្ចឹងណាអានឹងជាផុសតាំងជាក់ស្ដែងដែរចូលចំណុចទី2ដែរតោះអូខេយើងមើលមួយទៀតអន្តរមានន័យកាលឡើងយើងមើលទឹកកំពុងតែមានពពុះហើយអញ្ចឹងនិយាយពាក្យ boil គឺពុះអញ្ចឹងអូខេអញ្ចឹងនិយាយថា the water is going to boil អញ្ចឹងទឹកនឹងពុះហេតុអីយើងមើលផុសតាំងជាក់ស្ដែងយើងឃើញវាពុះតិចតិចហើយគេតែមិនតិចទៀតពុះហើយអាហ្នឹងគឺដាំទឹកអាហ្នឹងគឺចូលចំណុចទី2ដែរអូខេតោះយើងមើលលើ practice វិញម្ដង what are you going to do tomorrow អាហ្នឹងគឺទៅជាមួយយើងបងប្អូនគ្នាខ្ញុំចង់ឲ្យយើងទៅសេទៅជាមួយអ្វីយើងបានគិតទុកជាមុនថាតើយើងនឹងធ្វើអីថ្ងៃស្អែកអញ្ចឹងណាអូខេឥឡូវខ្ញុំនឹងបង្ហាញឧទាហរណ៍ខ្ញុំជាគំរូសិនបន្ទាប់មកយើងអាចធ្វើវាដោយខ្លួនឯងហើយ work hard និយាយដោយខ្លួនឯងអូខេជាមួយនឹង going to ឥឡូវយើងមើលរបស់ខ្ញុំវិញនេះI'm going to watch a movie with my girlfriend ខ្ញុំនឹងទៅមើលរឿងមើលកុនជាមួយមិត្តស្រីរបស់ខ្ញុំអាហ្នឹងជាអ្វីខ្ញុំធ្វើថ្ងៃស្អែកឧទាហរណ៍ណាឧទាហរណ៍ទី2អូខេ I am going shopping with my friends ខ្ញុំនឹងទៅដើរទិញអីវ៉ាន់ជាមួយមិត្តភក្តិរបស់ខ្ញុំអូខេអាហ្នឹងជាការឧទាហរណ៍លេងៗដែរទេយើងនឹងអាចធ្វើពីខ្លួនឯងបានឧទាហរណ៍ទី3 I am going to play football with my team ខ្ញុំនឹងលេងបាល់ទាត់ជាមួយ team របស់ខ្ញុំជាមួយក្រុមរបស់ខ្ញុំអូខេអូខេខ្ញុំឧទាហរណ៍នេះជាឧទាហរណ៍ចំនួន3អូខេដែលខ្ញុំបានធ្វើហើយសម្រាប់អ្នកនរគ្នាវិញខ្ញុំសង្ឃឹមថាយើងរៀនវាធ្វើវាដោយខ្លួនឯងអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងអរគុណច្រើន See you in the next video